ប្រិមត្តជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយមានពាក្យចចាមអារ៉ាមថាលោកពូណយវណ្ណេតមានបញ្ហាជីវភាពរហូតធ្លាក់ខ្លួនដល់ថ្នាក់ធ្វើកម្មករសំណង ប៉ុន្តែឥឡូវនេះប្រិមត្តប្រកាសជាអស់ចម្ងល់ក្រោយដឹងពីប្រាក់ចំណូលប្រចាំខែរបស់តារាចម្រៀងជើងចាស់រូបនេះ បើទោះបីជាប្រភពចំណូលពីអាជីពសិល្បៈនៅតែមានភាពល្អប្រសើរក្តី បច្ចុប្បន្នរូបលោកនៅតែទទួលបានការគាំទ្រច្រើនពីប្រិយមិត្តព្រោះម្ចាស់កម្មវិធីភាគច្រើននៅតែពេញចិត្តនឹងសំនៀងរបស់លោកហើយបានអញ្ជើញលោកឲ្យច្រៀងជាហូរហែបើទោះបីជារយៈពេលចុងក្រោយនេះកម្ពុជាមានវិបត្តិ COVID-19 ក្តីលោកពូបង្ហើបឲ្យដឹងថារូបលោកទទួលបានការច្រៀងក្នុងកម្មវិធីផ្សេងៗរាល់ខែមិនដែលដាច់ឡើយហើយការច្រៀងនៅភ្នំពេញមានតម្លៃប្រមាណ $700 និងតាមបណ្ដាខេត្តឆ្ងាយៗដូចជារតនគិរីនិងមណ្ឌលគិរីជាដើមគឺលោកយកតម្លៃ $1,300 ទៅ $1,800 ក្នុងមួយកម្មវិធីយ៉ាងណាមិញប្រភពចំណូលក្រៅពីអាជីពចម្រៀងរបស់លោកពូណយវណ្ណេតក៏មានមុខរបរសំខាន់មួយទៀតដែរគឺលក់ជីធម្មជាតិនិងសម្ភារៈកសិកម្មដែលមានចំនួនប្រចាំខែប្រមាណ $2,000 លោកបន្តថាបើទោះបីជា ថ្ងៃណាមួយលោកត្រូវដាច់ឆ្ងាយពីសិល្បៈក៏លោកនៅតែអាចរកចំណូលបានច្រើនគួរសមព្រោះនៅមានការងារជាច្រើនណាស់នៅរោងចាំលងហើយលោកមិនដែលខ្ជិលឬប្តីផ្ដួលលើការងារណាមួយឡើយសូំបីតែការងារសំណងក៏លោកមិនគិតថាវាអណ្ដែរចាមិនធម្មតានោះទេប្រាក់ចំណូលរបស់លោកពូណយវណ្ណេតក្នុងមួយខែមួយខែ ក៏ស្ទើរតែ $10,000 ដែលនេះគឺជាប្រាក់ចំណូលមួយយ៉ាងច្រើនដែលធ្វើឲ្យប្រិយមិត្តប្រកាសជាអស់ចម្ងល់ដោយមួយរយៈពេលមុននោះពិតជាល្បីខ្លាំងមែនទែនរូបភាពដែលលោកពូណយវណ្ណេតធ្វើជាកម្មករសំណងដែលធ្វើឲ្យបងប្អូនគិតថាលោកពូធ្លាក់ខ្លួនរហូតដល់ថ្នាក់ធ្វើការសំណងប៉ុន្តែការពិតរូបភាពនោះ គឺលោកពូធ្វើផ្ទះខ្លួនឯងនោះទេដោយគ្រាន់តែរៀបឡើងលើបន្ថែមបន្តិចបន្តួចប៉ុណ្ណោះដែលលោកពូមិនត្រឹមតែមានអាជីពជាតារាចម្រៀងមួយមុខនោះទេមុខរបររកស៊ីជាច្រើនរបស់លោកពូក៏ទទួលបានប្រាក់ចំណូលមិនធម្មតាដែរចាអរគុណណាស់បងប្អូនទាំងអស់គ្នាតាកតងនឹងព័ត៌មាននេះដែរក៏សូម បញ្ចប់ តែ ត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា